បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយចង់មកចែកជូនបងប្អូនអរគ្នាវីដេអូថ្មីនោះនិយាយអំពីការ convert ពី day to day ការ convert មាន3ទី1 convert ពី yesterday ទៅ day ពី today ទៅ day បាទពី tomorrow ទៅ tomorrow ទៅ day អូខេអញ្ចឹង convert យ៉ាងម៉េចតោះយើងប្រើរូបមួយនឹងអរគ្នា smart today អូខេ today បើកបាត់ធម្មតា yesterday កាលពីម្សិលមិញមែនទេអញ្ចឹងយើងដកមួយចេញ enter today សម្រាប់ថ្ងៃនេះមែនទេយើងប្រើ today បើកបាត់ enter tomorrow សម្រាប់ថ្ងៃស្អែកអញ្ចឹង yesterday យើងដកមួយអញ្ចឹង tomorrow គឺយើងបូកមួយយើងស្មើ today អូខេបើកនឹងបិទបូកមួយ enter អូខេជុំវិញប៉ុណ្ណឹងវីដេអូហ្នឹងចឹងសម្រាប់បងប្អូនដែលមិន subscribe នៅ channel របស់យើងខ្ញុំបាទដែលមានឈ្មោះថា Master Excel 101បងប្អូនអាចចុច subscribe បានដើម្បីទទួលបានវីដេអូថ្មីៗមុនគេនិងល្អៗនៅគ្រឹះល្អៗពីខ្ញុំបាទអរគុណ